បងបងថ្ងៃនេះចង់នាំអារម្មណ៍បងបងទាំងអស់គ្នាមកទស្សនាជាមួយនឹងសម្រស់តួឯកប្រចាំគម្រោងរបស់យើងតោះបងបងទៅទស្សនាមួយខ្ញុំទាំងអស់គ្នាសម្រាប់មកផ្ទះវិឡាភ្លោះកែងនេះគឺនៅសល់ទំហំដីចំហៀងផ្ទះធំទូលាយមែនតើបានរហូតទៅដល់3ម៉ែត្រកន្លះហើយនៅសល់ខាងក្រោយផ្ទះវិញហិតតែធំទូលាយបានរហូតទៅដល់4ម៉ែត្រកន្លះបងបងប៉ុន្តែសម្រាប់មកផ្ទះវិឡាភ្លោះនេះទំហំផ្ទះស្តង់ដាសល់ចំហៀងនេះបាន1ម៉ែត្រកន្លះបងបងខាងក្រោយផ្ទះវិញគឺយើងបាននៅសល់1ម៉ែត្រអង្គចូលមកដល់ខាងក្នុងបរិវេណនេះវិញពិសេសមែនតើបងបងដោយសារកន្លែងនេះដូចបងបងបានឃើញស្រាប់ចឹងគឺជាកន្លែងទទួលភ្ញៀវដែលមានទំហំធំទូលាយល្អហើយបងសម្រាប់ទូតាំងខាងមុខនេះក៏យើងមានផ្ដល់ជូនដែរណាបងគឺយើងមានរៀបមួយសេតអញ្ចឹងជូនបងបងស្រស់ស្អាតអញ្ចឹងតែម្ដងសម្រាប់ចំហៀងផ្ទះបងបងបងអាចបើកទ្វារចេញទៅតាមចំហៀងសួននេះក៏បានដែរដែលនៅសល់ space ធំទូលាយបងបានរហូតទៅដល់1ម៉ែត្រកន្លះដោយបងបងបានឃើញជាក់ស្ដែងអញ្ចឹងហើយមួយវិញទៀតបងសម្រាប់នៅកន្លែងទទួលទានអាហាររបស់យើងគឺមានកម្ពស់ខ្ពស់ស្រឡះល្អបានរហូតទៅដល់6ម៉ែត្រ3តឹកអញ្ចឹងពេលដែលបងបងអង្គុយទទួលទានអាហារអីបងបងអាចមើល view ចំហៀងនេះបានហើយវាមានអារម្មណ៍ថាបែប relax ចឹងណាបងបងវ៉ាវកាន់តែពិសេសមែនតើបងបងជាមួយនឹងចក្រានបាយយើងដ៏ធំទូលាយបងយើងមានទាំងការផ្ដល់ជូននៅទូចង្ក្រានលើក្រោមនេះជាសេតតែម្ដងដោយបងបងបានឃើញនៅក្នុងវីដេអូនេះហើយបងយើងក៏មានជាបង្អួចដូចគ្នាសម្រាប់ពេលដែលបងបងធ្វើការចម្អិនអីផ្សេងផ្សេងអត់មានផ្សែងមានអីវល់ក្នុងជុំវិញហ្នឹងទេចាហើយនៅខាងក្នុងជាន់តដីនេះក៏យើងមានជាបន្ទប់មួយទៀតដែរបងបងសម្រាប់បងបងដែលគាត់មានមនុស្សចាស់ឬមួយក៏អ្នកនៅជាមួយអីគឺគាត់អាចធ្វើការស្នាក់នៅក្នុងបន្ទប់នេះបានសម្រាប់មកផ្ទះវិឡាភ្លោះរបស់យើងនេះគឺយើងមានកម្ពស់បានរហូតដល់4ជាន់គឺយើងបាន5បន្ទប់គេងនិង6បន្ទប់ទឹកទៀតណាបងបងសម្រាប់នៅជាន់បន្ទប់មេគ្រួសារវិញក៏យើងមានជាវេរ៉ង់ដាបងតែធំទូលាយមែនតើបងបងអាចរៀបចំតាមចំណង់ចំណូលចិត្តបងបងឬមួយក៏អាចថាអង្គុយ relax បន្ទាប់ពីបងសម្រាប់ពីការងារបានហើយពិសេសមួយវិញទៀតបងសម្រាប់នៅជាន់យើងនៅខាងលើដំបូលនៅខាងក្រោយយើងក៏មានជា mini sky bar ដែលបងបងអាចល្ងាចឡើងឬមួយក៏ពេលសម្រាប់ចុងសប្តាហ៍អីបងបងអាចធ្វើការជួបជុំគ្នាជាមួយនឹងក្រុមគ្រួសារដើម្បីឈៀឈៀឬមួយក៏អាំងសាច់អាំងអីលេងបានថែមទៀតណាបងបងសម្រាប់មកផ្ទះវិឡាភ្លោះនេះបងបងទិញភ្លាមគឺអាចចូលរស់នៅបានភ្លាមភ្លាមហ្មងហើយបងបងពិសេសមួយវិញទៀតសម្រាប់នៅក្នុង promotion mid year sale យើងនេះហ៎បងបងពេលដែលបងបងទិញហើយនឹងទទួលបានកញ្ចប់ promotion ទាំងមូលតែម្ដងបងបងហើយបើសិនជាបងបងចង់ដឹងថានៅក្នុងកញ្ចប់ promotion នេះមានអីគេខ្លះបងបងអាចអញ្ជើញតំណងមកកាន់ទូរស័ព្ទដែលមាននៅខាងលើវីដេអូនេះឬក៏បងបងអាចអញ្ជើញមកកាន់ការិយាល័យយើងផ្ទាល់ដែលមានទីតាំងស្ថិតនៅជាប់បណ្ដោយផ្លូវ217ចំការដូងទល់មុខជាមួយនឹងផ្សារព្រៃជ័យ8នាទីពី AEON 3 60ម៉ែត្រនិង12នាទីតែប៉ុណ្ណោះទៅកាន់ពលានយន្តហោះថ្មី។